បាទសូមគោរពជម្រាបសួរពុកម៉ែបងប្អូនទាំងគ្នាសូមស្វាគមន៍មកកាន់ Channel ច័ន្ទតារាលូឡានបាទនៅថ្ងៃនេះខ្ញុំបាទមានឡាន Highlander 02 Limited ប៉ុង2 Full Option បាទមួយគ្រឿងដែលទើបតែមកដល់ល្ងាចនេះបាទក៏សូមធ្វើការ Live Review ដើម្បីផ្សព្វផ្សាយលក់ជូនដល់បងប្អូនយើងដែលចង់បានឡានធូរថ្លៃបាទពីអ្នកជិះផ្ទាល់បងប្អូនណាបាទឡានអត់មានប្រវត្តិបុកប៉ះកាត់តឬធ្លាប់ប្រើហ្គាទេបាទឡាននេះស្លាកលេខ12អស PIM 9049បាទឡានមិនដែលបុកប៉ះទឹកថ្នាំឯនៅស៊ីនតែម្ដងពីអ្នកជិះផ្ទាល់បាទហើយគាត់លក់ដូរសេរីបាទអញ្ចឹងបើសិនជាបងប្អូនឯគាត់ចង់បានឡានពីអ្នកជិះគ្រួសារផ្ទាល់មួយមួយពីម្ចាស់ដើមដែលលេងកង់លេងយ៉ាន់ក្នុងឡានលេងតុបតែងហើយស្អាតស្អាតបងប្អូនអាចមកមើលមកគ្រឿងនេះធានាមិនខំម្ដងទេតម្លៃខ្ញុំដាក់នៅក្រោមចំណងជើងជាមួយលេខទូរស័ព្ទ3ប្រព័ន្ធបាទហើយឡាននេះគឺលេងចង្គៀងគុជមុខហើយអស់ហើយបងប្អូនណាបាទហើយអញ្ចឹងបងប្អូនយកទៅមិនបាក់រៀបចំតុបតែងច្រើនទៀតទេហើយធានាជូនឡានស្អាតអត់មានបុកមានប៉ះអត់ដែលប្រើហ្គាសអត់កាត់តអត់ស្ងោដោពណ៌មកធានាជូនបងប្អូនតែម្ដងបាទអញ្ចឹងបើសិនបងប្អូនមានចំណាប់អារម្មណ៍មើលហើយចង់បានសូមកុំទុកពេលវេលាយូរបងប្អូនខលមកផ្ទាល់មើលឲ្យបានលឿនមកបាទព្រោះអីឡានស្អាតនៅមិនយូរទេទីតាំងឡានយើងនៅទីក្រុងភ្នំពេញលេខទូរស័ព្ទខ្ញុំដាក់នៅក្រោមនៃចំណងជើងវីដេអូនេះឲ្យបងប្អូនណាបាទស្លាកលេខ12អសលេងឲ្យមកសេតតែម្ដងណាបាទអញ្ចឹងអរគុណច្រើនបងប្អូនដល់គ្នាបាទសិនជាមានចំណាប់អារម្មណ៍ជាមួយ Highlander 02 Limited Full Option ប៉ុង2នេះបងប្អូនមកមើលផ្ទាល់ឲ្យបានលឿនមកបាទអរគុណច្រើនជួបគ្នាជាមួយខ្ញុំនៅវីដេអូក្រោយៗទៀតបាទបាយបាយ